ចុះហេតុអ្វីបានជាសិស្សានុសិស្សជ្រើសរើសថ្នាក់អប់រំនៅ AIS? AIS មានវិន័យតឹងរ៉ឹងនិងអនុវត្តច្បាស់លាស់ មានកម្មវិធីសិក្សាសម្បូរបែបតាមបែបខ្មែរអាមេរិកកាំង មានការិយាល័យកិច្ចសិស្សចាំជួយនិងផ្ដល់ប្រឹក្សាដល់សិស្សានុសិស្ស មានបន្ទប់កុំព្យូទ័របន្ទប់ពិសោធន៍ដែលបំពាក់ទៅដោយឧបករណ៍ទំនើបៗជាច្រើនដើម្បីឲ្យសិស្សានុសិស្សអនុវត្តស្រាវជ្រាវអំពីរបបកំហឹងថ្មីៗនៃបច្ចេកវិទ្យានិងរកឃើញអាថ៌កំបាំងជាច្រើននៃវិទ្យាសាស្ត្រ សាលារៀនមានបណ្ណាល័យធំទូលាយមានសៀវភៅចម្រុះគ្រប់កម្រិតសម្រាប់សិក្សាស្រាវជ្រាវ លោកគ្រូអ្នកគ្រូស្លាញ់អូន មានដំណើរទស្សនកិច្ចសិក្សានិងកម្មសិក្សាផ្សារភ្ជាប់នឹងសប្បុរសធម៌ សាលារៀនមានបុគ្គលិកសុវត្ថិភាពប្រព័ន្ធសុវត្ថិភាពនិងធានារ៉ាប់រងជូនដល់សិស្សានុសិស្ស បន្ទប់ទឹកស្អាតនិងមានអនាម័យ មានវិជ្ជមណ្ឌលសុខភាពសិស្សដែលមានវិជ្ជបណ្ឌិតនិងគិលានុបដ្ឋាយិកាដែលមានជំនាញច្បាស់លាស់ អូឈប់សិនមិនទាន់អត់ទេនៅមានជាច្រើនទៀតបើចង់ដឹងច្បាស់ក៏ឈ្មោះឥឡូវនេះនឹងទទួលបានអាហារូបករណ៍20%ព្រមទាំងទទួលបានអត្ថប្រយោជន៍ជាច្រើនទៀត។